សូម ស្វាគមន៍ មក កាន់ ឆាណែល នៃ អូហ្វីសរ ថ្ងៃ នេះ ដែរ ខ្ញុំ បាទ នឹង និយាយ អំពី ពូ សើម និង ពូ សៀន ភាគ បន្ត ចង់ ដឹង ថា សាច់ រឿង របស់ គាត់ ទៅ ជា យ៉ាង ណា អញ្ចឹង យើង ទៅ តាម ដាន ស្ដាប់ ជាមួយ ខ្ញុំ ទាំង អស់ គ្នា នៅ យប់ នោះ ដែរ បន្ទាប់ ពី កង តប វៀត ណាម ពួក គេ បាន ស្លាប់ ទាំង អស់ នោះ ពូ សើម ពូ សៀន ហើយ នឹង ជន ជាតិ ដើម ភាគ តិច ដែល ហេតុ តែ ឃើញ កង តប វៀត ណាម ទាំង អស់ នោះ បាន ស្លាប់ ហើយ ម្យ៉ាង ក៏ លេច បង្ក គ្រោះ ថ្នាក់ ដល់ ពួក គេ ពួក គេ ទាំង អស់ នោះ ក៏ បាន នាំ គ្នា ដើរ ចូល ទៅ ក្នុង ព្រៃ ដើម្បី សម្រាក ដែល ហេតុ តែ ប្រសិន បើ ពួក គេ បាន សម្រាក នៅ ក្នុង ភូមិ ខ្លាច ក្រែង តែ គ្រោះ ថ្នាក់ ដោយ សារ តែ យន្ត ហោះ របស់ អាមេរិក បាន ទម្លាក់ គ្រាប់ បែក នៅ ក្នុង ភូមិ នោះ ទៀត អញ្ចឹង ហើយ ដែល ធ្វើ ឲ្យ ពួក គេ បាន នាំ គ្នា ចូល ទៅ សម្រាក នៅ ក្នុង ព្រៃ វិញ ពេញ មួយ យប់ នោះ ជន ជាតិ ដើម ភាគ តិច ក៏ ចាំ មើល ការ ទទួល ខុស ត្រូវ ផង ដែរ ហើយ ក៏ មាន ការ ផ្លាស់ ប្ដូរ វេន គ្នា ដើម្បី សម្រាក ជន ជាតិ ដើម ភាគ តិច ដែល ហេតុ តែ ពួក គេ ឃើញ ពូ សើម ហើយ នឹង ពូ សៀន ហត់ នៅ នឹង ការ ប្រយុទ្ធ ជាមួយ នឹង កង តប វៀត ណាម ក៏ ឲ្យ ក្រុម ប៉ាក់ ពួក របស់ ពូ សើម ហើយ នឹង ពូ សៀន សម្រាក លុង លក់ នោះ ទៅ ពេញ មួយ យប់ នោះ ដែរ នៅ ពេល ដែល ជន ជាតិ ដើម ភាគ តិច យាម មើល ការ ទទួល ខុស ត្រូវ នោះ ពួក គេ ក៏ មិន បាន ឃើញ កង តប វៀត ណាម មក បង្ក គ្រោះ ថ្នាក់ ដល់ ពួក គាត់ នោះ ដែរ លុះ នៅ ពេល ព្រឹក ឡើង ពូ សើម ពូ សៀន និង ជន ជាតិ ដើម ក៏ បាន ដើរ ចេញ ពី ក្នុង ព្រៃ ចូល ទៅ ក្នុង ភូមិ វិញ ហើយ ក៏ បាន ឃើញ កង តប វៀត ណាម ស្លាប់ រណេ រណោ ជា ច្រើន នាក់ នៅ ក្បែរ មាត់ ព្រៃ ក្នុង ភូមិ នោះ ព្រម ទាំង វៀត ណាម 2 នាក់ ដែល ពួក គេ ខ្លាំង អាគម ផ្លូវ ងឹត អ្នក ភូមិ ជន ជាតិ ដើម ភាគ តិច ព្រម ទាំង ពូ សើម ពូ សៀន នៅ ក្នុង ពេល នោះ ដែរ ពួក គាត់ ក៏ បាន នាំ គ្នា ប្រញាប់ ប្រញាល់ លើក សាក សព ទាំង អស់ នោះ យក ទៅ កប់ នៅ ក្នុង ព្រៃ ពី ព្រោះ ថា ខ្លាច យន្ត ហោះ របស់ អាមេរិក ដែល ពួក គេ ដើរ ទម្លាក់ គ្រាប់ បែក នោះ ឃើញ ពូ សើម ពូ សៀន ហើយ ជន ជាតិ ដើម ភាគ តិច ទាំង អស់ នោះ បាន លើក សាក សព នោះ កប់ នាំ ឲ្យ ពួក គេ បង្ក ទម្លាក់ គ្រាប់ បែក នៅ ទី នោះ អញ្ចឹង ហើយ ដែល ធ្វើ ឲ្យ ពួក គេ ប្រញាប់ ប្រញាល់ លើក សាក សព ទាំង អស់ នោះ កប់ នៅ ក្នុង ព្រៃ មិន យូរ ប៉ុន្មាន នៅ ចន្លោះ ប្រហែល ជា ម៉ោង 8 ទៅ ម៉ោង 9 ព្រឹក ស្រោប ពេល ដែល ពួក គេ កំពុង តែ លើក សាក សព វៀត ណាម ទាំង អស់ នោះ យក ទៅ កប់ ដោយ នៅ សល់ 2-3 នាក់ ទៀត ដែល មិន ទាន់ យក ទៅ កប់ អស់ កំពុង តែ លើក សាក សព សុកសុក ក៏ ស្រាប់ តែ ពួក គេ បាន លឺ សំឡេង យន្ត ហោះ កំពុង តែ ហោះ សំដៅ មក រក ទី តាំង របស់ ពួក គេ អញ្ចឹង ហើយ ម្នាក់ ម្នាក់ នៅ ពេល នោះ ក៏ បាន ជ្រួល ច្របល់ មិន ទាន់ ទាំង បាន លើក សាក សព ទាំង អស់ នោះ ចូល ទៅ ក្នុង ព្រៃ ផង ពួក គេ ក៏ បាន ទម្លាក់ សាក សព នោះ នៅ ទី នោះ ទៅ បន្ទាប់ មក ទាំង ជន ជាតិ ដើម ភាគ តិច និង ពូ សើម ពូ សៀន បាន រត់ ចូល ទៅ ក្នុង ព្រៃ វិញ បាន ប្រហែល ជា 2-3 នាទី ក្រោយ មក យន្ត ហោះ នោះ ក៏ បាន ហោះ មក ដល់ ទី តាំង នោះ នៅ ក្នុង ពេល ដែល ពួក គេ ហោះ មក ដល់ ទី តាំង នោះ ហើយ អ្នក បើក យន្ត ហោះ ដែល ទម្លាក់ គ្រាប់ បែក នោះ ក៏ បាន ឃើញ សាក សព ដែល កំពុង តែ ដេក ស្លាប់ ដោយ ពួក គេ បាន គិត ថា សាក សព វៀត ណាម ទាំង នោះ នៅ រស់ អញ្ចឹង ហើយ ដែល ធ្វើ ឲ្យ ប៉ះ ពួក គ្នា គ្នា ដែល បើក យន្ត ហោះ នោះ ដែល ហេតុ តែ ពួក គេ យល់ ច្រឡំ ថា វៀត ណាម ទាំង អស់ នោះ ប្រហែល ជា នៅ រស់ គ្រាន់ តែ ពួក គេ ធ្វើ ពុត នាំ ឲ្យ អ្នក ដែល នៅ លើ យន្ត ហោះ នោះ ក៏ បាន ទាញ កំភ្លើង អាកាស ដើម្បី រះ ទៅ លើ សាក សព ទាំង អស់ នោះ បន្ទាប់ មក ដែល ហេតុ តែ ពួក គេ មិន អស់ ចិត្ត ហើយ ក៏ បាន ទម្លាក់ គ្រាប់ បែក ទៅ លើ សាក សព នោះ ទៀត ទៅ ដោយ រឿង ដែល រន្ធត់ ហើយ នឹង តក់ ស្លុត នោះ គឺ សាក សព វៀត ណាម ក៏ បាន បែក ខ្ចាត់ ខ្ចាយ សាច់ ចេញ ពី ទី នោះ ដោយ ក៏ មិន ដឹង ថា ខ្លួន ប្រាណ ហើយ នឹង ក្បាល សាក សព ទាំង នោះ បែក ខ្ចាត់ ខ្ចាយ ទៅ ដល់ ទី ណា នោះ ទេ ពី ព្រោះ ថា សាច់ សាក សព ទាំង នោះ ត្រូវ បាន ដុត កម្លោច ដោយ សារ តែ ភ្លើង គ្រាប់ បែក នោះ យន្ត ហោះ នោះ បន្ទាប់ ពី ទម្លាក់ គ្រាប់ បែក នៅ ទី នោះ ហើយ ក៏ បាន ហោះ បន្ត ទម្លាក់ គ្រាប់ បែក ពេញ ភូមិ នោះ ទៀត ធ្វើ ឲ្យ ខ្ទម របស់ ជន ជាតិ ដើម ភាគ តិច គឺ គ្មាន សល់ ដោយ ការ ពី យប់ មិញ នោះ ទៀត ទេ តែ ក៏ សំណាង ល្អ ដែល មិន មាន ជន ជាតិ ដើម ភាគ តិច គ្រោះ ថ្នាក់ ដោយ ហេតុ តែ ពួក គេ បាន ចូល ទៅ ក្នុង ព្រៃ ជាមួយ នឹង ពូ សើម ហើយ នឹង ពូ សៀន អញ្ចឹង ហើយ ប្រសិន បើ ពួក គេ នៅ ក្នុង ខ្ទម នោះ គឺ ច្បាស់ ជា មិន សល់ ជីវិត នោះ ទេ យន្ត ហោះ ទម្លាក់ គ្រាប់ បែក ជា ច្រើន គ្រឿង បន្ទាប់ ពី ពួក គេ ទម្លាក់ គ្រាប់ បែក នៅ ទី នោះ ហើយ ក៏ បាន ហោះ ចេញ ពី ទី នោះ បន្ត ទៅ ទី តាំង កន្លែង ផ្សេង ទៀត នោះ ទៅ បើ និយាយ ចំ ទៅ ក្នុង សម័យ នោះ ប្រជា ជន រស់ នៅ គ្មាន សុខ នោះ ទេ បើ មិន ជួប គ្រោះ ថ្នាក់ ដោយ សារ តែ កង តប វៀត ណាម ក៏ ជួប គ្រោះ ថ្នាក់ ដោយ ការ ទម្លាក់ គ្រាប់ បែក របស់ អាមេរិក នោះ ដែរ ដែល ហេតុ តែ គោល នយោបាយ វៀត ណាម ខាង ត្បូង គឺ គេ កាន់ របប សេរី អញ្ចឹង ហើយ អ្នក ដែល ជ្រុំ ជ្រែង ធ្វើ សង្គ្រាម របស់ វៀត ណាម ខាង ត្បូង គឺ អាមេរិក ដោយ ពួក គេ ប្រយុទ្ធ ប្រឆាំង ត តាំង ជាមួយ នឹង វៀត ណាម ខាង ជើង ក្រោម របប កុម្មុយនីស្ត ហើយ ក៏ មាន សហភាព សូវៀត គឺ ជា អ្នក ខ្នង បង្អែក ផង ដែរ អញ្ចឹង ហើយ ដែល ធ្វើ ឲ្យ ការ ត តាំង វៀត ណាម ខាង ជើង ហើយ វៀត ណាម ខាង ត្បូង គឺ ប៉ះ ពាល់ ហើយ នឹង គ្រោះ ថ្នាក់ ទៅ ដល់ ប្រជា ជន នៃ ប្រទេស កម្ពុជា ដែល ហេតុ តែ កង តប របស់ វៀត ណាម ខាង ជើង ពួក គេ បាន ចូល ពួន នៅ ក្នុង ទឹក ដី កម្ពុជា ដើម្បី ឆ្លប ទៅ ត តាំង ជាមួយ នឹង វៀត ណាម ខាង ត្បូង តែ ក៏ ដោយ ហេតុ តែ វៀត ណាម ខាង ត្បូង បាន ដឹង ថា
Việt Nam khang chương bàn chỗ tờ liệt khuôn nơi khuôn tức đầy bà tế Campuchia. Anh chẳng hỏi đại phơ ở Việt Nam khang tốt bốn pra đầy Amrit đảm bấy một tùm liệt rộng máy nơi lơ tức đầy Campuchia nụ tư. Hỏi có nôm ai xa lập rời chôn khám ai xa trọng nơi tam rộng đàn. Bàn tốt bì dân hoa tiếng ọc nụ hoa chân bì tì nụ bàn. Bà bụ rà bọc bù sớm bù xe anh hai nâng chân chết đàm phía tích. Bụ kế có bán một mơ xạ sọc Việt Nam tiếng bây nịa nụ tiếng ọc nụ. Hỏi có bán khơi nhận đạt phương chê giang sân thô sân thơ. Xạ sọc Việt Nam tiếng bây nịa nụ có nơi khăn nụ phương nụ đài. Anh chẳng hỏi đại phơ ai bụ kế mân bị bạ lực xạ sọc tiếng nụ tự cọp. Nơi khăn nạ bây nụ đại hai tệ thang ngay nạ đài. Chân chết đàm phía tích bụ kế có bán đào từ rốt tồm. Đại cầm phung tệ chê phương giang cả hôm chả ừ. Hãy lâu nó xa sẽ biến bằng tình bằng tuổi do một cột phương phụ kế. Tại cuối sau sẽ đài sẽ biến à hàng ổng có bằng tình bằng tuổi rồi bằng phụ kế. Tại bàn chết cho mùi tôm rồi bằng phụ kế ở tới hỏi. Anh chẳng hỏi mà nè bây nút đài hai tài phụ kế mà đang phơi dàng mấy. Miền tài đào bỏ bánh sạch nâng nông bây đàm bây dọc một phơi chi à hà. Anh chẳng hỏi đài phơi ai nịa phong chương triệt đàm bây nút phụ kế các bạn đài cho nông bây đàm bây rộng rộng mơ sạch. Đào phụ kế miền tiếng bánh hay nâng đạ ăn tiệm prom tiếng ổng cục. Hỏi bụ kế có màn banh nâng cầm phương nụ tế, cứ bụ kế banh nâng chung phim vinh. Khai kre anh thả nợ bê đại bụ kế prai cầm phương banh. Khmang sát trời nụ nâng ban lưu sâu cọp cầm phương rồi bọc bụ kế. Anh chẳng hỏi đại thơ ai bụ kế ban mọc rốc tí tăng rồi bọc bụ quán. Đói viết các ban thơ ai bằng có khu thân nạ đòi bụ kế đài. Chân chết đang phía tích đại xa tờ bụ kế bụ kè rốc sạch. Mần dù bần mán nịa phùm đại châu tờ khăn ông bray buôn pram nịa Bộ kế các bạn đã chênh bị khăn ông bày vĩnh nẻ khlác của căn sạch xâm phố. Nẻ khlác tiết của căn môn tố trong này ai nẻ khlác tiết của căn sạch kênh còn. Đói bộ kế các bạn dọc sạch tiếng nút dọc mật phơ à hà phê bật nụ tư. Bạn tố bị phơ sạch tiếng nút rút hai nâng ăn cho ẩn. Bộ kế các bạn bị xa sạch tiếng nút. Còn bị bộ kế bị xa rịt rốt bộ sớm quát các bạn để dây tất căn chung chiếc đàm phía tích nụ thà. Nè tiếng ọc nế kết dàng mạch đai, tôm hai nàng tiếng bỏ nè tiếng ọc nế cư gầm phung tại ọc nờ, hai sẵn kìm gầm phung tại vầy lục. Hai bùm ôm bù mình tiếng ọc nế kết thà ruột nơi tí nì bần to rư cờ dàng mạch. Đáo chân chịt đàm tiếng nút bù kê các bạn chạy tất cản bù sơm thà bù kê nâng nơi tí nô hói bù kê mần tên nà nụ tê. Hai còn mần xóm thư cho ra nà bạc báo cho bằng nâng sẵn kìm nô đai. Đáo nè phùm tí nút bàn kết thà chịch trọng xê nâng nông bray nâng Cứ bụ kê cư mần tơ na nụ tê, tòa tè sẵn kìm sẵn ngắt tờ bụ kê mọc xong tôm nơi tì nụ huynh. Anh chẳng hái đại thơ ở chân chiếc đàm phía tì tiếng ọc nụ. Cứ bụ kê bàn xa mà kì khní đàm bây thơ tròn xê nợ khăn ông bây kè bài phùm nụ. Bạc bụ bụ sớm bụ xiên nợ bây đèn lưu nợ phùm nì dê đồ chó nó. Bụ kốt có mần bàn ham khuất hai nâng bằng khóm tờ lơ chân chiếc đàm phía tì nụ đai. Đào chong ở bụ kê cho rùm cho băng sẵn kìm cho mùi bụ kốt nụ tê. Anh chẳng hái bụ sớm bụ xiên kè bàn dê tờ can bụ kê thà. Bà bụ kế mình chong thơ sẵn kìm nâng bởi dụt bởi chăng cho mùi sẵn kìm nút có mình ấy nụ tê. Tục ai bụ quát thơ đầm nào bằng to đầm bây tờ to tăng cho mùi sẵn kìm tiếng nút tới chỗ. Bụ sớm bụ xiên nâng bạc bụ rồi bọc quát đại hai tài bụ quát cư chi nẹ sẵn hà chiết. Anh chẳng hói bụ quát sốc chất to tăng cho mùi sẵn kìm tiếng ọc nút đầm bây chiết. Bằng tốt bì bụ quát này dê cho mùi nâng chôn chiết đàm phía tích nút rồi rồi hói. Đại hai tài chôn chiết đàm phía tích nút cư bụ kế mình hiên thơ sẵn kìm to tăng cho mùi nâng bụ sớm bụ xiên. Hỏi bụ sơm hai nâng bụ xiến còn mình ban bằng không ai bụ kế cho đây cho môi nâng bụ quán. Bằng tốt bì nì chi cho môi nâng chôn chết đàm phía tích nông rụt rồi hỏi. Bụ sơm bụ xiến nâng bạc bụ rồi bọc quát tiếng ốc pram nế. Bán nôm khí thơ đầm nào bằng to từ tư kháng tập bông chiên kháng cát. Cư bụ quát bán thơ đầm nào xâm đài từ khát rọt tà nạ kỳ rí nâng mần đô kỳ rí nô anh. Bà nì chè chom tới cư bụ quát đào xâm đài đầm rộng. Từ rốt bụng đàn rồi viên Campuchia nâng Việt Nam nô anh. Nếu bây đẹp bụ quát đa bàn dù cụ xóm đáy mấy cơ chấp đàm là nghịch. Sở rộp nếu bây nút bụ sớm hai nâng bụ xiên khía bạc bụ rồi bọc quát. Cảo bàn xâm ra chật chốc xâm ra tì tăng nâng khăn ông bây nụ sân. Dân đang hai thả chạp bây nâng bây thân nâng cần lại nạ có miền đáy nâng khăn ông bây. Anh chẳng hỏi đại thơ ai bụ sớm hai nâng bạc bụ bì nịa tiết đà rộp chơi đàm bây xong thân nếp cả bìa khuôn. Trong này ai bụ xiên vĩnh cứ quát nôm khía quát mà nếp đà rộp sát nâng khăn ông bây. Mình dù bồn mán bụ sớm hai nâng bạc bụ khí rồi bọc quát bì nếp. Bạn rộng chơi xong là mốm xong thế này. Hai bụ quát của bạn xong thế này là lỡ đám chơi đám bây ca bìa khá luôn nổ tư. Trong này ai bụ xiên nâng bạc bụ quát mà nếp của bạn bánh bàn sạch bì bây của bạn nổ đây. Đói sạch tiếng lúc cư chỉ sạch tầng hén hai nâng cầm bọc. Bạn tốt bì bụ kê bì xa sạch nổ rụt rốt của bạn nôm khí lãng tư xâm rạng nơi lỡ thế này nổ tư. Đói sở bê nổ đáy mấy cổ chạp bạc đàm ngờ ngực. Hai cổng bạc bụ bụ sơm bụ xiên bê nút cư bụ kê nơi cho chạy khá lên. Còn bông tay cho chạy khá nha lên nơi đám chơi sọc sọc cứ nơi chân lọc bà hai chì mong bà rằm bí tơ mong bà mây dục.
យន្តហោះដែលហោះទម្លាក់គ្រាប់បែកក៏បានឆ្លងកាត់នៅទីនោះទៀតធ្វើឲ្យក្រុមរបស់ពូសើមពូសៀននៅពេលនោះពូគាត់ក៏បានស្ងៀមស្ងាត់អ្នកបើកបោយន្តហោះនោះសម្លឹងមកមើលខាងក្រោមប៉ុន្តែដែលហេតុតែពេលនោះគឺងងឹតភ្លើងយន្តហោះដែលបំភ្លឺក៏មិនសូវឃើញច្បាស់ផងអញ្ចឹងហើយដែលធ្វើឲ្យពួកគេមិនឃើញធ្នះដែលពូសើមពូសៀនសង់នៅលើចុងឈើនោះទេម្យ៉ាងដោយសារតែវាបាំងនឹងមេឈើផងអញ្ចឹងហើយធ្វើឲ្យវាពិបាកនឹងមើលឃើញយន្តហោះដែលកំពុងតែហោះជាច្រើននោះដែលហេតុតែមិនឃើញមានសភាពការអ្វីចម្លែកពួកគេក៏បានហោះផុតពីទីនោះទៅបន្ទាប់មកពួកគេក៏បាននាំគ្នាជជែកលេងបន្តទៀតជជែកគ្នាមិនយូរប៉ុន្មានពួកគេក៏បាននាំគ្នាសម្រាកនៅលើធ្នះនោះតែក៏មានម្នាក់នៅយាមខ្លាចមានសភាពការណាមួយមកធ្វើបាបពួកគេហើយអ្នកដែលយាមនោះគឺគាត់មានឈ្មោះថាពូរំពូរំនៅក្នុងពេលដែលគាត់យាមនោះគឺនៅចន្លោះប្រហែលជាម៉ោង10ទៅម៉ោង11យប់កំពុងតែយាមសុកសុកក៏ស្រាប់តែគាត់បានឮសម្រាប់ជើងដើរវងសត្វអ្វីមួយកំពុងតែដើរសម្ដៅមករកធ្នះរបស់ពូគាត់ពូរំដែលហេតុតែគាត់ឮសម្រាប់ជើងដើរដូច្នោះក៏គាត់មិនទាន់ដាស់ឲ្យពូសើមពូសៀននិងប៉ាពូរបស់គាត់ភ្ញាក់នោះដែរដោយសារតែគាត់ចង់ដឹងថាអ្វីឲ្យប្រកបដែលកំពុងតែដើរសម្ដៅមករកពួកគាត់មួយសន្ទុះក្រោយមកគាត់ក៏បានឃើញអ្វីទាំងនោះដែលកំពុងតែដើរចេញពីក្នុងព្រៃនោះទៅហើយអ្វីដែលដើរនោះគឺជាហ្វូងសត្វជ្រូកព្រៃជាច្រើនក្បាលមើលទៅជ្រូកព្រៃទាំងនោះគឺសិតសឹងតែជាជ្រូកព្រៃដែលដុះចែកកាច់តែរឿងដែលចម្លែកនោះគឺជ្រូកព្រៃទាំងនោះមានភ្នែកពណ៌ក្រហមមើលទៅគួរឲ្យខ្លាចដោយសារតែពូរំឃើញជ្រូកព្រៃដែលចម្លែកជាច្រើនក្បាលនោះគាត់ក៏បានដាស់ឲ្យពូសើមពូសៀននិងប៉ាពួករបស់គាត់ភ្ញាក់ស្របនៅពេលនោះពូសើមពូសៀនហើយនិងប៉ាពួករបស់គាត់ក៏បានភ្ញាក់ពីសម្រាន់នៅពេលដែលពួកគាត់បានភ្ញាក់គាត់ក៏បានឮសំឡេងជ្រូកព្រៃនៅខាងក្រោមធ្នាក់របស់គាត់ហើយនៅពេលដែលពួកគាត់សម្លឹងមើលទៅខាងក្រោមក៏ស្រាប់តែពួកគាត់បានឃើញជ្រូកព្រៃខ្មៅស្ទើរធំធំហើយមានភ្នែកពណ៌ក្រហមគួរឲ្យខ្លាចហាក់បីដូចជាជ្រូកព្រៃទាំងនោះគឺមានអមនុស្សឬក៏មានអ្វីកំពុងតែកាន់បាទនិយាយចំទៅតំបន់ព្រៃនោះគឺជាតំបន់ដែលសម្បូរទៅដោយច្រាបព្រៃនិងព្រៃអាថន្នអញ្ចឹងហើយច្បាស់ជាជួបអមនុស្សខ្មោចព្រាយអសុរកាយនិងព្រាយខ្លាចាំធ្វើបាបប្រសិនបើយើងមិនធ្លាប់ដើរចូលទៅក្នុងព្រៃពីមុនមកនោះទេហើយក៏មិនដែលដឹងរឿងអបិយជំនឿទាំងនោះប្រកបណាស់អ្វីអ្វីដែលនៅក្នុងព្រៃគឺវានៅចាំធ្វើបាបពួកយើងពេលខ្លះវាបានបន្លំខ្លួនធ្វើជាមនុស្សដែលយើងធ្លាប់ស្គាល់ពេលខ្លះទៀតវាក៏បានបន្លំធ្វើជាមនុស្សដែលជួបគ្រោះថ្នាក់ដើម្បីឲ្យយើងចុះទៅជួយហើយដែលហេតុតែយើងមិនបានដឹងអបិយជំនឿទាំងនេះគឺនាំឲ្យយើងចាញ់កលល្បិចអមនុស្សទាំងនោះដោយអ្វីដែលបន្លំខ្លួននោះគឺជាច្រាបព្រៃឬក៏ព្រីខ្លានៅពេលដែលយើងមិនដឹងចុះទៅជួយវាគឺច្បាស់ណាស់នឹងខ្លាយទៅជាចំណីរបស់វាស្របនៅពេលនោះពូសើមគាត់ក៏បាននិយាយទៅកាន់ពួកគេថាជ្រូកព្រៃទាំងនេះគឺពួកវាមិនដឹងថាពួកយើងនៅលើធ្នះនេះទេនៅស្ងៀមស្ងាត់ក៏មាត់ឲ្យសោះហើយមើលទៅស្ថានភាពជ្រូកព្រៃទាំងនេះក៏មិនមែនជ្រូកព្រៃធម្មតានោះទេជ្រូកព្រៃទាំងនេះប្រហែលជាពពួកអមនុស្សនិងព្រះអសុរកាយកាន់គ្រាន់តែមើលភ្នែករបស់ពួកវាក៏មើលទៅគួរឲ្យខ្លាចដែរអញ្ចឹងហើយអ្នកទាំងអស់គ្នាត្រូវតែស្ងៀមស្ងាត់ចាំមើលថាជ្រូកព្រៃទាំងនេះវាធ្វើអីបន្តទៀតពួកគេនៅពេលដែលឮពូសើមនិយាយដូច្នោះគេក៏បានស្ដាប់តាមការប្រាប់របស់ពូសើមមើលទៅជ្រូកព្រៃទាំងនោះហាក់បីដូចជាវាមិនបានដឹងថាក្រុមរបស់ពូសើមហើយនិងពូសៀនកំពុងតែនៅលើធ្នះក្បែរពួកវាមួយសន្ទុះក្រោយមកហ្វូងជ្រូកព្រៃជាច្រើនក្បាលនោះពួកវាក៏បានចូលទៅក្នុងព្រៃអស់ទៅក្រុមប៉ពួកពូសើមពូសៀនបន្ទាប់ពីជ្រូកព្រៃទាំងនោះទៅអស់ពួកគាត់ក៏បានជជែកគ្នាលេងមួយសន្ទុះបន្ទាប់មកក៏បានចូលសម្រាកវិញទៅនៅក្នុងពេលនោះដែរគឺវាពីកណ្ដាលអាត្រៀតណាស់ហើយពូរំគាត់ក៏បានផ្លាស់ប្ដូរវេនគ្នាយាមម្ដងដោយទុកឲ្យពូវុតយាមមើលការទទួលខុសត្រូវពូវុតក្នុងពេលដែលគាត់យាមមើលការទទួលខុសត្រូវនោះគឺវានៅចន្លោះប្រហែលជាម៉ោង1ម៉ោង2ពីកណ្ដាលអាត្រៀតកំពុងតែអង្គុយនៅលើធ្នះសំយងជើងងាកឆ្វេងងាកស្ដាំសុកសុករឿងដែលចម្លែកនោះគឺក៏ស្រាប់តែមានអ្វីមកចាប់ជើងគាត់ទម្លាក់ពីលើធ្នះនោះធ្វើឲ្យគាត់ក៏បានធ្លាក់ពីលើធ្នះនោះទៅខាងក្រោមតែក៏សំណាងល្អត្រូវបានមែកឈើនិងស្លឹកឈើបានទប់នាំឲ្យគាត់ធ្លាក់ទៅខាងក្រោមមិនទ្រាំទ្រធ្ងន់ធ្ងរអីនោះទេស្របនៅពេលនោះដែរពូសើមនិងពូសៀនដែលកំពុងតែសម្រាននោះក៏មិនបានដឹងថាពូវុតធ្លាក់ពីលើធ្នះនោះទេពូវុតនៅពេលដែលគាត់ធ្លាក់ទៅដល់ដីទល់ផ្អកឈឺបន្តិចបន្តួចបន្ទាប់មកគាត់ក៏បានងើបដែលកំពុងតែដេកផ្កាប់មុខពីដីនោះនៅពេលនោះគាត់ក៏បានឃើញហើយរឿងដែលរន្ធត់និងតក់ស្លុតគួរឲ្យខ្លាចជាងគេបំផុតនោះគឺព្រាយមុខអាក្រក់ជាច្រើនរូបកំពុងតែឈរសម្លឹងមើលគេហើយពួកវាមានមុខយ៉ាងអាក្រក់ភ្នែកធំធំសក់ឡើងកន្ទ្រឹងមើលទៅគួរឲ្យខ្លាចខ្លាំងមែនទែនតាមក៏ពិតទៅវងអមនុស្សព្រាយទាំងនោះគឺជាវងព្រាយជ្រូកព្រៃពូវុតនៅពេលដែលគាត់ឃើញដូច្នោះគាត់ក៏បំរុងស្រែកហៅពូសើមហៅនឹងពូសៀនប៉ាពួករបស់គាត់មកជួយដោយប៉ពួករបស់គាត់គឺមិនដឹងថាពូវុតកំពុងតែធ្លាក់ពីលើធ្នះនោះទេ
ដែលហេតុតែធ្នះដែលសង់នៅលើដើមឈើនោះគឺវាខ្ពស់គួរសមដែរអញ្ចឹងហើយដែលធ្វើឲ្យពួកគេក៏មិនបានឮស្នូសំឡេងពូវុតធ្លាក់នោះទេមួយយ៉ាងនៅពេលនោះដោយសារតែឮសំឡេងខ្យល់នៅក្នុងព្រៃយ៉ាងខ្លាំងធ្វើឲ្យសំឡេងដែលពូវុតធ្លាក់ពីលើធ្នះនោះត្រូវបានបន្លប់ដោយសារខ្យល់ដែលហេតុតែខ្យល់នេះហើយនាំឲ្យស្លឹកឈើប៉ះទង្គិចគ្នាឮសូររោរោអញ្ចឹងហើយទើបធ្វើឲ្យប៉ពួកពូសើមពូសៀនក៏មិនបានដឹងថាពូវុតធ្លាក់ពីលើធ្នះនោះដែរស្រាប់ពេលពូវុតបំរុងស្រែកហៅប៉ពួកគាត់ជួយក៏ស្រាប់តែវិញ្ញាណអមនុស្សព្រាយជ្រូកព្រៃនោះក៏បានចូលទៅសន្ធឹកពូវុតនាំឲ្យពូវុតក៏មិនអាចស្រែកហៅឲ្យពូសើមពូសៀននិងប៉ពួករបស់គាត់ចុះមកជួយបាននៅពេលនោះពពួកព្រាយជ្រូកព្រៃទាំងនោះក៏បាននាំពូវុតដើរចូលទៅក្នុងព្រៃទៅដោយវិញ្ញាណព្រាយជ្រូកព្រៃទាំងនោះក៏មិនទាន់ធ្វើអីទៅលើពូវុតនោះដែរបន្ទាប់ពីពពួកអមនុស្សទាំងនោះបាននាំពូវុតដើរចូលទៅក្នុងព្រៃបាត់លុះនៅពេលព្រឹកព្រហៀមពូសើមពូសៀននិងបពួករបស់គាត់ក៏បានភ្ញាក់ពីសម្រានហើយពូគាត់ក៏បានលឺស្នូកំភ្លើងបាញ់គ្នានៅទិសខាងកើតហើយនៅពេលដែលពូគាត់ភ្ញាក់ពីសម្រាននោះក៏គាត់មិនបានឃើញពូវុតនៅលើធ្នះនោះទេធ្វើឲ្យម្នាក់នៅពេលនោះពូគាត់ក៏បាននាំគ្នាឆ្ងល់ថាបាត់ពូវុតទៅណាហើយហើយគ្នាប៉ពួករបស់គាត់ក៏បានគិតថាប្រហែលជាពូវុតដើរចូលទៅក្នុងព្រៃដើម្បីបត់ជើងធំឬក៏ដើររកអ្វីមួយយ៉ាងនៅក្នុងព្រៃនៅក្បែរនេះឯងអញ្ចឹងហើយដែលធ្វើឲ្យពួកគេនៅពេលនោះក៏មិនទាន់ព្រួយបារម្ភអីណាស់ណានោះទេហើយពូគាត់ក៏បាននាំគ្នាចុះពីលើធ្នះទៅខាងក្រោមវិញចំណែកឯពូសៀនហើយនឹងគ្នាគាត់ម្នាក់ដើរចូលទៅក្នុងព្រៃដើម្បីរកសត្វយកមកធ្វើអាហារនៅពេលព្រឹកនិងអាងធ្វើដំណើរបន្តពូសើមហើយនឹងពូរុននៅពេលនោះគឺគាត់អង្គុយនៅខាងក្រោមដើមឈើដែលសង់ធ្នះដើម្បីនៅចាំពូរុនដើរចេញពីក្នុងព្រៃវិញដោយម្យ៉ាងនៅពេលនោះគឺឮស្នូក្របកំភ្លើងបាញ់យ៉ាងខ្លាំងនៅទិសខាងកើតហាក់បីដូចជានៅទីនោះមានភូមិហើយបាញ់តតាំងគ្នាពូគាត់នៅចាំមួយសន្ទុះក៏មិនឃើញពូវុតដើរចេញពីក្នុងព្រៃនោះទេពូសើមគាត់ក៏ចាប់ផ្ដើមសង្ស័យប្រហែលជាកើតរឿងអីមួយដែលគាត់មិនបានដឹងទៅលើពូវុតដែលហេតុតែគាត់បាត់ពូវុតយូរសង្ស័យដូច្នោះក៏បានលើកដៃប្រណម្យអមជាមួយនឹងបន្តោងខ្សែកចែកកាច់ហើយក៏បានធ្វើពិធីកម្មសមាធិបានមួយសន្ទុះពូសើមគាត់ក៏បានស្រមៃឃើញពូវុតកំពុងតែជួបគ្រោះថ្នាក់ដោយគាត់ស្រមៃឃើញថាព្រាជ្រូកព្រៃកំពុងតែនាំពូវុតទៅទិសខាងកើតហាក់បីដូចជាវានាំពូវុតទៅអង្គុយនៅខាងក្រោមដើមឈើយ៉ាងធំមួយដោយគាត់ស្រមៃឃើញក៏មិនឆ្ងាយពីទីនោះប៉ុន្មាននោះដែរបន្ទាប់ពីពូសៀននឹងគ្នាគាត់ម្នាក់ដើរចេញពីក្នុងព្រៃដើរបោបាញ់សត្វបានបន្តិចបន្តួចយកមកធ្វើជាអាហារនោះក្រោយពីពូគាត់អាំងសាច់ទាំងនោះពីសាររួចរាល់ពូសើមគាត់ក៏បានប្រាប់ទៅកាន់ពូសៀននោះថាគ្នាយើងអើយអាវុធមិនបាននៅទីនេះនេះទេវាកំពុងតែជួបគ្រោះថ្នាក់ដោយសារតែមានស្អីមួយនាំវាដើរចូលទៅក្នុងព្រៃហើយចុះឯងមានដឹងថាអាវុធវាដើរទៅដល់ទីណាហើយបើតាមឯងស្រមៃឃើញគឺអាវុធកំពុងតែដើរទៅទិសខាងកើតហើយក៏មិនឆ្ងាយពីទីនេះប៉ុន្មាននោះទេដូច្នេះយើងប្រញាប់បន្តិចដើម្បីដើររកវាហើយលោអ្វីដែលនាំវាទៅនោះគឺមិនទាន់ធ្វើបាបវាពួកគេនៅពេលដែលឮដូច្នោះហើយក៏បាននាំគ្នាដើរទៅទិសខាងកើតដើរបានឆ្ងាយគួរសមដែរក៏ស្រាប់តែពួកគាត់បានឮស្នូក្របកំភ្លើងកំពុងតែបាញ់នៅទិសខាងកើតទៀតហាក់បីដូចជាក្របកំភ្លើងទាំងនោះគឺកំពុងតែប្រយុទ្ធតតាំងនឹងគ្នាយ៉ាងខ្លាំងតែតាមកពិតទៅស្នូក្របកំភ្លើងទាំងនោះគឺនៅឆ្ងាយមែនទែនពីទីនោះដើរមិនយូរប៉ុន្មានក៏បានទៅដល់នៅក្រោមដើមឈើដែលពូសើមស្រមៅស្រមៃឃើញដោយដើមឈើយ៉ាងធំនោះទៀតសោតគឺជាដើមជ្រៃយ៉ាងធំដែលហេតុតែពូសើមសង្ស័យថាពូវុតនៅម្ដុំនោះគាត់ក៏បានប្រាប់ពូសៀនហើយនឹងប៉ពួករបស់គាត់ថាគាត់បានទស្សន៍ទាយមើលឃើញស្រមៅរបស់ពូវុតនៅម្ដុំនោះឯងតែនៅពេលដែលពួកគាត់មកដល់ដើមជ្រៃនោះហើយក៏ស្រាប់តែមិនឃើញពូវុតនៅទីនោះសោះអញ្ចឹងហើយពួកគាត់ក៏បានដើរមើលជុំវិញនៅក្បែរនោះហើយពួកគាត់ទាំង4នោះដើររកពូវុតយ៉ាងណាក៏រកមិនឃើញដែលហេតុតែដូចជាមានអវ័យបំបាំងកាយរបស់ពូវុតមិនឲ្យពួកគាត់ឃើញតាមការស្រមើឃើញរបស់ពូសើមគឺគាត់គិតថានៅម្ដុំនោះហើយពីព្រោះថាមកដល់ទីនោះគឺឃើញដើមជ្រៃដែលគាត់ស្រមើឃើញពិតមែនពួកគាត់បន្ទាប់ពីរកពូវុតមិនឃើញនៅទីនោះសោះក៏បានសម្រេចចិត្តថាដើរចេញពីទីនោះទៅរកកន្លែងផ្សេងទៀតប៉ុន្តែពេញមួយថ្ងៃនោះបើទោះបីជាពួកគាត់ខំរកយ៉ាងណាក៏រកពូវុតមិនឃើញនោះទេតាមក៏ពិតទៅពូវុតត្រូវបានអមនុស្សទាំងនោះបានបំបាំងកាយរបស់គាត់មិនឲ្យពូសើមហើយនឹងប៉ពួករបស់គាត់ឃើញនោះទេអញ្ចឹងហើយដែលធ្វើឲ្យពូគាត់ពិបាកនឹងរកពូវុតឃើញនោះណានៅល្ងាចនោះដែរដែលហេតុតែពូសើមនឹងប៉ពួករបស់គាត់រកពូវុតមិនឃើញពូសើមគាត់ក៏បានធ្វើពិធីកម្មតាំងសមាធិម្ដងទៀតដោយគាត់ក៏បានស្រមៃឃើញពូវុតដើរទៅកន្លែងដើមជ្រៃដោយដើមជ្រៃនោះហើយដែលពូសើមនឹងប៉ពួករបស់គាត់ឃើញពីថ្ងៃត្រង់
ដោយនៅពេលដែលគាត់ទស្សន៍ទាយឃើញពូវុធនៅខាងក្រោមដើមឈើនោះហើយដោយគាត់ក៏ស្រមើលឃើញពូវុធនៅក្រោមដើមជ្រៃនោះបានមួយផ្លែតក៏ស្រាប់តែនៅសុកសុកក៏បាត់ស្រមើលពូវុធនៅក្រោមដើមជ្រៃនោះទៅដោយសារតែពូសើមគាត់មិនអស់ចិត្តក៏បានបបួលពូសៀនហើយនឹងបាក់ពួកគ្នារបស់គាត់ត្រឡប់ទៅរកកន្លែងដើមឈើនោះវិញនៅចន្លោះនោះដែរគឺម៉ោង6ព្រលប់បាត់ទៅហើយដោយសារតែដើមជ្រៃនោះក៏មិនឆ្ងាយពីទីនោះប៉ុន្មានក៏បាននាំគ្នាត្រឡប់ទៅរកដើមជ្រៃនោះទៅពូសៀនហើយនឹងគ្នាគ្នារបស់គាត់ដែលហេតុតែពូគាត់ជឿជាក់ថាពូសើមចេះមន្តអាគមអូមអាមនៅពេលដែលលើពូសើមគាត់និយាយថាពូវុតប្រហែលជានៅក្រោមដើមឈើជ្រៃតាមការទស្សន៍ទាយស្រមាលឃើញរបស់គាត់ពួកគេក៏ព្រមទៅតាមពូសើមនោះទៅតំរំតែពួកគេធ្វើដំណើរទៀងងងឹតងងល់ចូលទៅក្នុងព្រៃទៅរកដើមជ្រៃនោះវិញគឺវាប្រើរយៈពេលជាង1ម៉ោងនឹងដល់ដើមជ្រៃនោះវិញនៅពេលដែលពួកគេទៅដល់កន្លែងនោះហើយក៏មិនបានឃើញអ្វីចម្លែកហើយក៏មិនឃើញពូវុតអីនៅទីនោះនោះទេនៅពេលដែលពួកគាត់ទៅដល់ក្បែរនៅក្រោមដើមជ្រៃដ៏ធំនោះហើយពូសើមគាត់ក៏ឈរប្រណម្យដៃជាមួយនឹងកំបិតអាគមរបស់គាត់បន្ទាប់មកគាត់ក៏បានឈរសូត្របរិកម្មគាថាចំណែកឯពូសៀននិងគ្នាគ្នារបស់គាត់គឺឈរនៅខាងក្រោយនៅខណៈពេលដែលគាត់កំពុងតែសូត្របរិកម្មគាថានោះក៏ស្រាប់តែកំបិតអាគមរបស់ពូសើមក៏បានចេញពន្លឺដោយកំបិតអាគមរបស់គាត់ក៏មានអសរឆ្លាក់ដូចជាយ័ន្តដែរស្របពេលដែលគាត់កំពុងតែសូត្របាលីគាថានោះដោយការសូត្របាលីគាថានោះក៏ជាការសូត្របើកផ្លូវដើម្បីឲ្យមើលឃើញពូវុតនោះដែរនៅខណៈពេលនោះគាត់ក៏បានឃើញពូវុតនៅខាងក្រោមដើមឈើនោះចំណែកឯពូសៀននិងគ្នាគ្នារបស់គាត់គឺមិនឃើញនោះទេបើនិយាយចំទៅគឺមើលឃើញតែពូសើមដែលពូសើមក៏ចេះមន្តអាគមលាក់ខ្លួននោះអញ្ចឹងហើយទៅពូសើមមើលឃើញពូវុតតែម្នាក់ឯងដោយរឿងដែលអណោចអធមជាងនោះទៅទៀតនោះគឺនៅពេលដែលពូសើមមើលឃើញពូវុតនោះគឺពូវុតបានស្លាប់បាត់ទៅហើយដែលហេតុតែគាត់ត្រូវព្រីចំណាចជ្រុកព្រៃនោះបានសម្លាប់ពូសើមមិនបងអង្យូបន្ទាប់ពីគាត់សូត្របាលីគាថារួចរាល់ហើយគាត់ក៏បានបោះកំបិតអាគមរបស់គាត់ទៅមុតនឹងដើមជ្រៃនោះដោយនៅពេលនោះដែរក៏មានខ្យល់ព្យុះកន្ត្រាក់យ៉ាងខ្លាំងធ្វើឲ្យដើមជ្រៃមួយនោះគឺវារំកិលរឿងដែលរន្ធត់ហើយនឹងតក់ស្លុតដែលធ្វើឲ្យគ្នាគ្នារបស់ពូសើមខ្លាចជាងគេបំផុតនោះគឺស្រោបពេលកំបិតអាគមរបស់ពូសើមចាក់ទៅលើដើមជ្រៃក៏ស្រាប់តែបន្លឺសំឡេងអ្វីមួយយ៉ាងស្រែកចេញពីដើមជ្រៃនាំឲ្យគ្នាគ្នារបស់ពូសើមគឺព្រឺសបល់ខ្ញាក់ខ្ញាក់នៅសុកសុកក៏ស្រាប់តែចេញជ្រុកព្រៃជាច្រើនក្បាលចេញពីដើមជ្រៃមួយនោះដោយភ្នែករបស់វាគឺមានពន្លឺចែងចាំងពណ៌ក្រហមឆ្អៅដោយចង្កូមចែកកាច់របស់ជ្រុកព្រៃទាំងនោះគឺដុះយ៉ាងវែងធ្វើឲ្យពូសើមនិងប៉ះពួករបស់គាត់ក៏មិនហ៊ានលើកកំភ្លើងបាញ់នោះទេដែលហេតុតែប្រសិនបើគាត់លើកកំភ្លើងបាញ់នោះនាំឲ្យខ្មាំងសត្រូវបានដឹងថាពួកគាត់នៅទីនោះហើយក៏វាបង្កឲ្យកើតគ្រោះថ្នាក់ជាងមុនទៅទៀតដោយពូសើមពេលនោះក៏គាត់ហាមឃាត់មិនឲ្យពួកគេបាញ់នោះដែរពូសៀននៅពេលដែលឃើញជ្រុកព្រៃយ៉ាងអាក្រក់ដូច្នោះគឺពួកគាត់នាំគ្នាខ្លាចខ្លាំងមែនទែនជ្រុកព្រៃទាំងនោះនៅពេលដែលពួកវាចេញពីដើមជ្រៃនោះហើយពួកវាក៏បានរត់សំដៅមករកពូសើមហើយនិងពូសៀនពូសៀននិងបាក់ពួករបស់គាត់នៅពេលដែលឃើញដូច្នោះក៏បាននាំគ្នារត់គេចឡើងទៅលើដើមឈើចំណែកឯពូសើមវិញគឺគាត់នៅតតាំងជាមួយនឹងព្រៃជ្រុកព្រៃស្របនៅពេលនោះដែរព្រៃជ្រុកព្រៃមុខយ៉ាងអាក្រក់ទាំងនោះនៅពេលដែលវារត់សំដៅមករកធ្វើបាបពូសើមក្រាន់តែវារត់មកជុលប៉ះនឹងពូសើមបានបន្តិចរឿងដែលកាន់តែសាហាវជាងនេះបំផុតនោះគឺក៏ស្រាប់តែពួកវាបានខ្ទាតប៉ាំងទៅបុកនឹងគល់ឈើហើយនៅពេលនោះគឺពូសើមគិតតែពីសោតបលីគេថាមាត់ញាប់ស្គីងដើម្បីតតាំងជាមួយនឹងព្រៃជ្រុកព្រៃដ៏កំណាច់ទាំងនោះពូសើមសោតបលីគេថាបណ្ដាលក៏បានរត់ទៅដល់កំបិតរបស់គាត់នៅដើមជ្រៃនោះបន្ទាប់មកគាត់ក៏បានក្រវៀសចាក់ទៅលើព្រៃជ្រុកព្រៃទាំងនោះហើយនៅពេលដែលគាត់ចាក់ចំព្រីជ្រុកព្រៃទាំងនោះក៏បានរលីបាត់ចេញពីទីនោះចំណែកឯពូសៀនពូរុំនិងគ្នាគ្នារបស់គាត់នៅលើដើមឈើគឺពួកគាត់ម្នាក់ម្នាក់មិនហ៊ានចុះមកតតាំងជាមួយនឹងព្រីជ្រុកព្រៃនោះឡើយដោយហេតុតែពួកគាត់ឃើញថាពូសើមអាចទប់ទល់បានមួយយ៉ាងពូសៀនហើយនឹងបាក់ពួករបស់គាត់ក៏មិនមានមន្តអាគមអូមអាមដូចពូសើមនោះដែរប្រសិនបើគាត់ចុះទៅតតាំងជាមួយនឹងជ្រុកព្រៃទាំងនោះគឺច្បាស់ជាមិនឈ្នះនោះទេនៅខណៈពេលនោះដែរពូសើមគាត់ក៏បានកំចាប់ព្រីជ្រុកព្រៃនោះរលីងអស់ជាច្រើនក្បាលស្របនៅពេលនោះមេកន្ទ្រីងព្រីជ្រុកព្រៃក៏បានខឹងនឹងពូសើមយ៉ាងខ្លាំងដោយហេតុតែពូសើមបានកំចាប់កូនចៅរបស់វាបានរលីងចេញពីទីនោះអស់ជាច្រើនដោយហេតុតែកំហឹងនិងកំណាចនេះហើយដែលធ្វើឲ្យវារត់មកបំបុកពូសើមបន្ទាប់មកវានឹងខ្វេះពូសើមមើលទៅខ្នាយនិងចង្កូមភ្នែករបស់វាគឺគួរឲ្យខ្លាចខ្លាំងមែនទែននៅពេលដែលវារត់មកបំបុកពូសើមក៏បានខ្ទាតចេញពីទីនោះយ៉ាងឆ្ងាយ
ដោយព្រៃជ្រុកព្រៃនោះគឺមើលទៅវាពិតជាខ្លាំងណាស់អញ្ចឹងហើយដែលធ្វើឲ្យពូសើមពិបាកនឹងតតាំងជាមួយនឹងវាពូសើមខណៈពេលដែលគាត់កំពុងតែដេកនៅលើដីស្ដុកស្ដឹងព្រៃជ្រុកព្រៃមួយក្បាលដ៏កំណាច់នោះក៏បានដើរសំដៅទៅមើលពូសើមនៅពេលនោះគឺវាសម្លឹងទៅពូសើមទាំងកំហឹងបានមួយសន្ទុះបន្ទាប់មកវាក៏យកខ្នាយរបស់វាខ្វេះពោះទៅលើពូសើមចំណែកឯពូសៀនហើយនឹងគ្នាគ្នារបស់គាត់នៅពេលដែលឃើញដូច្នោះពួកគាត់នោមគ្នាបារម្ភទៅលើពូសើមខ្លាំងមែនទែនខ្លាចពូសើមកើតអីព្រៃជ្រុកព្រៃនោះនៅពេលដែលវាខ្វេះពោះទៅលើពូសើមដែលហេតុតែខ្លួនប្រាណរបស់ពូសើមគឺពោពេញទៅដោយសាក់យន្តអាគមការពារអញ្ចឹងហើយព្រៃជ្រុកព្រៃនោះមិនទាន់ទាំងបានខ្វេះទៅលើពូសើមផងក៏ស្រាប់តែមាត់របស់វាក៏បានក្តៅក្រហល់ក្រហាយដូចជាភ្លើងឆេះមាត់អញ្ចឹងធ្វើឲ្យវាពេលនោះក៏មិនអាចធ្វើអ្វីទៅលើពូសើមបានដែលហេតុតែវាខឹងវាក៏បានខ្វេះហែកសាច់ពូសើមម្ដងទៀតហើយវាមិនទាន់ទាំងបានខ្វេះពោះទៅលើពូសើមម្ដងទៀតផងក៏ស្រាប់តែពូសើមគាត់ក៏បានលើកកំបិតអាគមរបស់គាត់នៅលើដៃដោយគាត់ក៏បានចាក់កោទៅលើព្រៃជ្រុកព្រៃនោះនាំឲ្យវិញ្ញាណព្រៃជ្រុកព្រៃនោះគឺវាស្រែកយ៉ាងខ្លាំងបន្ទាប់មកពូសើមគាត់ក៏បានដកកំបិតអាគមរបស់គាត់ចេញពីកោរបស់ជ្រុកព្រៃនោះទៀតហើយក៏បានចាក់ទៅលើថ្ងាសក្បាលរបស់ព្រៃជ្រុកព្រៃមួយនោះធ្វើឲ្យមេកន្ទ្រាញព្រៃជ្រុកព្រៃនោះគឺកាន់តែស្រែកយ៉ាងខ្លាំងស្រែកបំពងពងពេញព្រៃបានមួយសន្ទុះក៏ស្រាប់តែវាក៏បានរលាយចេញពីទីនោះទៅចំណែកឯកូនចៅរបស់វាក៏បានរលាយទៅតាមមេកន្ទ្រាញរបស់វាដែរបន្ទាប់ពីព្រៃជ្រុកព្រៃទាំងនោះបានរលាយចេញពីទីនោះអស់ហើយអាកាសធាតុក៏បានប្រែមកធម្មតាវិញលែងមានខ្យល់កន្ត្រាក់ខណៈពេលនោះដែរនៅពេលពូសើមពូសៀននិងបាក់ពួររបស់គាត់សម្លឹងទៅក្រោមដើមជ្រៃនោះក៏ស្រាប់តែពូគាត់បានឃើញពូវុតដេកស្ដុកស្ដឹងស្លាប់នៅខាងក្រោមដើមជ្រៃនោះម្នាក់នៅពេលនោះគឺពួកគេអាណិតអាសូរដល់ពូវុតខ្លាំងមែនទែននៅពេលនោះពួកគេក៏បានទៅមើលពូវុតឲ្យចិត្តហើយក៏បានឃើញថាខ្លួនប្រាណរបស់គាត់គឺត្រូវបានព្រៃជ្រុកព្រៃទាំងនោះខ្វេះពូវិនពូតាំងហែកគ្រឿងក្នុងស៊ីទាំងតែពេលនោះគឺគួរអាណិតខ្លាំងមែនទែនដោយហេតុតែគាត់ស្លាប់បិទភ្នែកមិនចិត្តនោះទេដោយមើលទៅសាកសពរបស់ពូវុតគឺធំខ្លាំងណាស់ដែរពួកគាត់ក៏បាននាំគ្នាជីកដីនៅក្បែរនោះដើម្បីកប់សាកសពពូវុតតម្រុំតែពួកគេជីករួចរាល់ប្រហែលជាម៉ោង9ទៅម៉ោង10ឯណោះស្របនៅពេលនោះដែរពូសើមពូសៀននិងប៉ាពួររបស់គាត់ក៏បានលើកសាកសពនោះទម្លាក់ចូលទៅក្នុងរណ្ដៅតែមិនទាន់ទាំងបានកប់សាកសពទៅលើពូវុតរួចរាល់ផងក៏ស្រាប់តែពួកគាត់បានលើសំឡេងបាញ់តោះតាំងគ្នានៅក្បែរនោះអញ្ចឹងហើយដែលធ្វើឲ្យពួកគាត់នាំគ្នាពួននៅក្បែរនោះនៅខណៈពេលដែលពួកគាត់កំពុងតែពួនសុកសុកពូសើមគាត់ក៏បានគិតថាសំឡេងតោះតាំងនោះប្រហែលជាយួនហើយនឹងខ្មែរកំពុងតែបាញ់តោះតាំងគ្នាប៉ុន្តែគាត់ក៏មិនបានដឹងថាខាងណាយួនឬខាងណាខ្មែរនោះទេប្រសិនបើប៉ាក់ពួករបស់ពូសើមពូសៀនដឹងថាខ្មែរនៅខាងណាមួយប្រហែលជាគាត់ចូលរួមប្រយុទ្ធតតាំងដេញពួកយួនចេញពីទីនោះតែដោយហេតុតែមិនដឹងខាងណាមួយជាខ្មែរធ្វើឲ្យពួកគាត់នៅចាំមើលហើយនឹងស្ដាប់សភាពការនោះសិនមួយសន្ទុះក្រោយមកទៅពួកគាត់បានស្ដាប់ដឹងថាពួកយួនវិកកងគឺវាបាញ់មកពីទិសខាងកើតចំណែកឯបាក់ពួកខ្មែរយើងវិញគឺឮសំឡេងបាញ់កំភ្លើងមកពីទិសខាងត្បូងដោយសារតែពួកគាត់ស្ដាប់ស្ថានភាពដឹងហើយក៏បាននាំគ្នារត់ទៅទិសខាងត្បូងដើម្បីជួយខ្មែរយើងដើម្បីតតាំងដេញយួនចេញពីទឹកដីខ្មែរហើយរឿងរបស់យើងក៏សូមស្លេះតែប៉ុណ្ណេះប្រសិនបើមានពាក្យពេចន៍ខុសក្តីត្រូវក្តីនៅចំណុចណាមួយក៏សូមខន្តីអធិស្ឋានដល់ខ្ញុំបាទផងហើយបើអ្នកទាំងអស់គ្នាចូលចិត្តស្ដាប់វីដេអូរបស់ខ្ញុំបាទអ្នកទាំងអស់គ្នាគ្រាន់តែជួយចុច Subscribe និងទទួលបានស្ដាប់វីដេអូនៅភាគបន្តជាចុងក្រោយជួបគ្នានៅភាគបន្តសូមអរគុណនិងសូមជម្រាបលា